អ្នកដែលកំពុងមើលវីដេអូនេះបានចាក់សាំងឡានសាំងម៉ូតូនៅបើសិនជានៅទេកុំភ្លេចទៅចាក់នៅស្ថានីយ៍តេឡាខ្មែរដោយសារតែឥឡូវនេះបើសិនជាយើងចាក់ជាមួយនឹងប្រេងឥន្ធនៈគីនេតិចនិង LPG ព្រាមអាចនឹងមានឱកាសឈ្នះរង្វាន់100លានរៀលពីកម្មវិធីចាប់ឆ្នោតឈ្នះរង្វាន់ប្រាក់លានរៀលពីតេឡាខ្មែរអញ្ចឹងបងប្អូនអរគ្នាពិតជាពិសេសមែនទែនសម្រាប់អតិថិជនដែលចាក់ប្រេងឥន្ធនៈគីនេតិចឬក៏ឧស្ម័ន LPG ព្រាមដោយចំណាយចាប់ពី8000រៀលឡើងទៅនឹងទទួលបានសន្លឹកឆ្នោតអេឡិចត្រូនិកមួយសន្លឹកហើយបើសិនជាចំណាយចាប់ពី160,000រៀលឡើងទៅនឹងទទួលបានសន្លឹកឆ្នោតអេឡិចត្រូនិករហូតដល់3សន្លឹកចាក់កាន់តែច្រើនឱកាសឈ្នះកាន់តែច្រើនដូចគ្នាហើយកុំភ្លេចបងប្អូនទូទាត់តាម ABA ចំពោះកម្មវិធីនេះផងដែរនឹងចាប់ផ្ដើមចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2026នៅគ្រប់ស្ថានីយ៍តេឡាខ្មែរទូទាំងប្រទេសកម្ពុជាតែម្ដងចំពោះរង្វាន់វិញរង្វាន់ធំទី1ទទួលបានទឹកប្រាក់100លានរៀលរង្វាន់ធំទី2ទទួលបានទឹកប្រាក់30លានរៀលរង្វាន់ធំទី3ទទួលបានទឹកប្រាក់10លានរៀលហើយក៏ដូចជាមានរង្វាន់900រង្វាន់ផ្សេងទៀតដែលនឹងទទួលបានទឹកប្រាក់40ម៉ឺនរៀលចំពោះការសហការដ៏ធំរវាងតេឡាខ្មែរនិងធនាគារ ABA នេះគឺដើម្បីជាការអរគុណទៅដល់អតិថិជនក៏ដូចជាដើម្បីចង់ឲ្យបងប្អូនរាល់គ្នាបានប្រើប្រាស់ប្រេងឥន្ធនៈដែលមានគុណភាពខ្ពស់ដែលបានបន្ថែមជាមួយនឹងសារធាតុគីណេតិកដែលជាបច្ចេកវិទ្យាពីសហរដ្ឋអាមេរិកអញ្ចឹងបងប្អូនរាល់គ្នាកុំភ្លេចមកចាក់ប្រេងឥន្ធនៈនៅតេឡាខ្មែរដោយទូទាត់ជាមួយនឹង ABA KHQR មានឱកាសឈ្នះប្រាក់លានជាច្រើនមែនទែន។